តើតាសិក្ខជនយើងបន្តវិវត្តពីបច្ចប្បន្នភាពនៃជំងឺ Covid-19 ដែលឃើញថាគិតមកដល់ថ្ងៃនេះកម្ពុជារបស់យើងមិនមាននៅករណីឆ្លងថ្មីចំណៃមេរោគ Covid-19 នោះទេហើយយើងនៅរដ្ឋាជានៅករណីឆ្លងសរុបទាំងអស់នោះគឺចំនួន129ករណីឆ្លងដដែលក៏ប៉ុន្តែយើងបានពិនិត្យនឹងព្យាបាលដល់អ្នកជំងឺ126អ្នករួចហើយចា៎អញ្ចឹងយើងឃើញថានេះគឺនៅសល់តែប្រហែល អ្នកទេដែលក៏ពងតែសម្ភារព្យាបាលនៅមន្ទីរពេទ្យ8ក្នុងនោះដែរសម្រាប់កម្ពុជានៅពេលបច្ចុប្បន្នយើងបន្តនៅក្នុងការប្រគាកស្មារតីជាមួយនឹងដៃគូនឹងប្រទេសជិតមិត្តទាំងអស់ដើម្បីប្រយុទ្ធប្រឆាំងនឹងបញ្ហា COVID-19 នេះជាក់ស្ដែងប្រមុខការទូតកម្ពុជាបានលើកឡើងថាកម្ពុជាបដិញ្ញាប្រគាកស្មារតីជាមួយនឹងប្រទេសជិតមិត្តទាំងអស់ដើម្បីរួមគ្នាប្រយុទ្ធប្រឆាំង COVID-19 និងស្ដារនូវសេដ្ឋកិច្ចឡើងវិញក្រោយពេលដែលចប់នៅវិបត្តិ COVID-19 បុណ្យនុំឯកឧត្តមអបនិយរមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃម្សិលមិញបានចូលរួមនៅក្នុងកិច្ចប្រជុំជាន់ខ្ពស់ក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអន្តរជាតិនៃគម្រិតបដិប្ដួយផ្ដំខ្សែក្រវ៉ាត់និងផ្លូវស្ដីពីការប្រយុទ្ធប្រឆាំងជំងឺ Covid-19 ដោយសាមគ្គីភាពតាមរយៈ Video Conference ដែលនៅក្នុងកិច្ចប្រជុំនោះឯកឧត្តមបានលើកឡើងថាមានភារកិច្ចចាំបាច់ត្រូវបដោតលើការពង្រឹងសមត្ថភាពរួមដើម្បីដោះស្រាយវិបត្តិ សុខភាពសាធារណៈនេះតាមរយៈការផ្លាស់ប្តូរបទពិសោធន៍និងជំនាញបច្ចេកទេសការចាយរំលែកនៅឧត្តមមនុស្សវັດហើយនឹងរិះរོកការសិក្សាស្រាវជ្រាវនិងអភិវឌ្ឍរួមគ្នាលើថ្នាក់ជាបានិងវាក់សាំងក្នុងនេះកម្ពុជាគ្រប់គ្រងដល់ការបង្កើតឲ្យមាននូវគម្រិតបណ្តុះបណ្តាលវិទ្យាសាស្ត្រសុខភាពនេះគឺបាតាមការ ចេញនៅសេចក្តីប្រកាស pandemi របស់ក្រសួងកាបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាឯកឧត្តមប្រសិខុនបានបន្តថាគណៈដែលស្ថានភាព covid 19កំពុងធូស្រាលនៅតាមប្រទេសមួយចំនួននៅលើពិភពលោកវិលាននេះជាពេលដែលត្រូវចាប់ផ្ដើមរិះរោករបៀបនិងធានីឲ្យបាននៅមតិបាយដើម្បីបង្កើតប្រយាកកអំដលផសម្រាប់ការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយជំងឺរាត្របាត កាន់ร้อง mock ហើយក្នុងនោះទីផ្សារដែលកំពុងតែរីកចម្រើន ទីផ្សារដែលកំពុងតែរីចចម្រើនក្នុងប្រទេសដែលកំពុងតែអភិវឌ្ឍនេះគឺមានសារៈសំខាន់ជាអ្នកផ្គត់ផ្គង់ផងនិងជាទីផ្សារផងហើយការធានាបាននៃការតបឈប់ដែលគ្មានក្នុងការដែលគ្មាននៅរបាំងនៅក្នុងចំណោមប្រទេសទាំងនេះនឹងជួយពង្រឹងនៅសេដ្ឋកិច្ចរបស់ខ្លួនឡើងវិញនៅក្នុងនោះដែរសេចក្តីប្រកាសព័ត៌មានក៏បានឲ្យដឹងដែរថានៅក្នុងកិច្ចប្រជុំនេះគឺមានការចូលរួមពីឯកឧត្តមវ៉ាងយី ទីប្រឹក្សារដ្ឋនឹងជារដ្ឋមន្ត្រីការបរទេសរបស់ប្រទេសចិននៃនឹងមានការចូលរួមពីសំណាក់រដ្ឋមន្ត្រីនៃប្រទេសចំនួន26ទៀតដែលជាដៃគូនៃកិច្ចសហប្រតិបត្តិការនៃគំនិតបដួចផ្ដើមខ្សែក្រវ៉ាត់នឹងផ្លូវរួមទាំងតំណាងអង្គការសហប្រជាជាតិនិងអង្គការសុខភាពពិភពលោកផងនោះដែលបានទទួលស្គាល់នៅភាពចាំបាច់តម្រូវឲ្យមានចំណុចសាមគ្គីភាព អន្តរជាតិកិច្ចសហប្រតិបត្តិការពហុភិគីនឹងការគាំទ្រគ្នាទៅវិញទៅមកឲ្យកាន់តែរឹងមាំបន្ថែមទៀតនៅក្នុងនោះដែរយើងឃើញថាការបញ្ជាក់បន្ថែមទៀតចានៅក្នុងសេចក្តីប្រកាសព័ត៌មានក៏បានលើកឡើងពី ការចូលរួមនៃកិច្ចសហប្រតិបត្តិការគ្នាការគ្រប់គ្រងគ្នាទៅវិញទៅមកកាន់តែរឹងមាំជាមូលដើម្បីដោះស្រាយក្នុងការរៀបតបាតសកលនិងផលប៉ះពាល់សេដ្ឋកិច្ចសង្គមយ៉ាងធ្ងន់ធ្ងរនៅទូទាំងពិភពលោកឲ្យកាន់តែមានប្រសិទ្ធភាពដែលគ្មានការរើសអើងគ្មានភាពលំអៀងក្នុងការប្រកាន់ពូជសាសន៍និងភាពស្អប់ខ្ពើមឡើយអង្គប្រជុំបានទទួលស្គាល់នូវទូនាទីស្នោរបស់ប្រព័ន្ធអង្គការសហប្រជាជាតិក្នុងការជំរុញនិងសម្របសម្រួលចាន័យកិច្ចសហប្រតិបត្តិការ ហើយជាពិសេសគឺសម្រាប់សម្រួលការឆ្លើយតបជាសកលដើម្បី ក្របក្រងនឹងតុបស្កាត់ការរីករាលដាលនៃមេរោគកូវីដ -19 ជាពិសេសគឺទូនីតិដឹកនាំដ៏សំខាន់របស់អង្គការសុខភាពពិភពលោកអង្គប្រជុំបានបញ្ជាក់ជាថ្មីក្នុងការបដិញ្ញាជំរុញកិច្ចសហប្រតិបត្តិការអន្តរជាតិបន្ថែមទៀតដោយស្របទៅតាមស្មារតីនិងគោលការណ៍នានាដែលបានចែងនៅក្នុងកិច្ចប្រជុំតកមូលថ្នាក់ដឹកនាំលើកទី2ស្ដីពីវេទិកាខ្សែក្រវាត់និងផ្លូវសម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិ និងក្នុងការស្វែងរកនៃការអភិវឌ្ឍក៏ដូចជាការផ្ដោតទៅលើប្រជាពលរដ្ឋប្រជាជនជារួមនិងប្រកបដោយเจរាភិបផងដែរ